ចិត្តពីប្រទេសស្វីសចង់បង្ហាញបងប្អូនអរគ្នាសង្ខេបខ្លះៗពេលខ្ញុំបានដើរលេងនៅប្រទេសស្វីសហ្នឹងទេសភាពស្អាតដូចរូបគំនូអញ្ចឹងបើនិយាយពីថាគោក្របីផ្ទះវិញគំនូជាគ្នាតែម្ដងនិយាយពីខ្យល់អាកាសវិញដូចនៅក្នុងសុបិនអញ្ចឹងបងប្អូនអរគ្នាខ្យល់ឡើងលហើយស្រួលសឹងថាហោះឡើងទៅលើហ្មងស្អាតមែនតើធ្វើដំណើរទៅណាវិញមិនបាច់បារម្ភទេបងប្អូនអើយជាអាតេសភ្លើងជុំវិញប្រទេសស្វីសជុំវិញអឺរ៉ុបតែម្ដងមិនបាច់ចាំជិះអស់លុយច្រើនទេអាតេសភ្លើងនឹងនៅមួយកន្លែងទៅមួយកន្លែងឡាននាំតែពិបាកចតទៅអីបងប្អូនអើយណាការរស់នៅរបស់ប្រជាជននៅនេះគ្រាន់តែថាចាយវារៀងថ្លៃបន្តិចការជិះនឹងរៀងថ្លៃបន្តិចអញ្ចឹងណាថាឲ្យពិបាកវិញអត់ពិបាកទេមានអារម្មណ៍ថារំហែកាយខ្លាំងមែនទែនជាមួយនឹងបរិយាកាសតាមបែបធម្មជាតិនៅអឺរ៉ុបនេះប្រទេសស្វីសនឹងគឺធម្មជាតិខ្ញុំឲ្យ100លើ100តែម្ដងសូម្បីតែបរិយាកាសក៏អស្ចារ្យដែរអ្នកដែលគាត់ចូលចិត្តបែបធម្មជាតិព្រៃភ្នំព្រៃព្រឹក្សាមកលេងប្រទេសស្វីសនេះគឺថាស្អាតមែនទែនបងប្អូនអាហារញ៉ាំនឹងក៏អត់ពិបាកដែរគ្រាន់តែថាប្លែកបន្តិចថាពិបាកញ៉ាំខ្លាំងពេកបងប្អូនអរគ្នាញ៉ាំស្តេកញ៉ាំសាច់អាំងអញ្ចឹងណានៅតាមផ្លូវគេមានលក់របស់វត្ថុបុរាណគេខ្សែកខ្សែដៃជៀនពេជ្រត្បូងអីថ្លៃថ្លៃណាស់ហើយរបស់អនុស្សាវរីយ៍វិញក៏គេមាន signature របស់ប្រទេសគេដែរនាឡិកាតេងតង់តេងតង់ហ្នឹង5 600ដុល្លារបងប្អូនអរគ្នានាឡិកាឈើដើម្បីលឺសូរសលេងអញ្ចឹងណាពីមួយខេត្តទៅមួយខេត្តអត់ចេះអត់អីកន្លែងអីលេងបងប្អូនអរគ្នាបានបរិយាកាសបែបណាបងប្អូនអរគ្នាអាចមកលេងបរិយាកាសបែបហ្នឹងបានគ្រាន់តែថានៅប្រទេសស្វីសហ្នឹងគឺអត់មានទីក្រុងទំនើបជឿនលឿនទេមានតែទីក្រុងតាមបែបបុរាណតាមបែបព្រៃភ្នំព្រៃព្រឹក្សាព្រៃភ្នំព្រៃព្រឹក្សាគេមែនណាលក្ខណៈគេ modern ជឿនលឿនហ្មងបងប្អូនមិនមែនរបៀបវាថាដាច់ស្រយាលទេណាទេសភាពវាគឺស្អាតមែនទែនទឹកវិញនិយាយពីថាខៀវទឹកតាមកំពង់តាមផ្លូវអីគឺញ៉ាំបានគ្រប់កន្លែងទាំងអស់សុទ្ធតែសុវត្ថិភាពហើយ organic ពិសេសមានជាតិ mineral ល្អមែនទែនចំពោះសុខភាពរដ្ឋាភិបាលគេគឺឲ្យញ៉ាំអត់គិតលុយគ្រប់កន្លែងទាំងអស់ហ្មងបងប្អូនអរគ្នាយើងមិនបាច់ចាំទិញទឹកសុទ្ធញ៉ាំទេណាមកណាឃើញតែតែភ្លើងនេះឆ្លងតែពីមួយកន្លែងទៅមួយកន្លែងទិញតែសំបុត្រម្ដងបងប្អូនអរគ្នាជិះរាល់ថ្ងៃបានហ្មងមិនបាច់ចាំទិញសំបុត្រពីរបីដងទេចង់ជិះតែភ្លើងក៏បានចង់ជិះឡានក្រុងក៏បានឲ្យតែបាសាធារណៈចេញពីមួយកន្លែងជូនបងប្អូនអរគ្នាទៅមួយកន្លែងទៀត Charlie Chaplin Lucerne កន្លែង Zermatt អូស្អាតស្អាតច្រើនណាស់បងប្អូនជិះមើលតែទេសភាពតាមផ្លូវហ្នឹងក៏មានអារម្មណ៍ថាលំហែកាយដែរបើនិយាយពីកន្លែងគេងនោះបើយើងគេងនៅក្នុងទីក្រុងរៀងថ្លៃដែរខ្ញុំជិះមកខេត្តអញ្ចឹងបងប្អូនអរគ្នាជិះមកខេត្តកន្លះម៉ោង1ម៉ោងនឹងកន្លែងគេងថោកនឹងអស់តែ100ដុល្លារបងប្អូនអរគ្នាស្អាតណាស់នេះនៅស៊ូរិចវិញ2 300ដុល្លារបានហូតែលប៉ុណ្ណឹងអត់បានទៀតបងប្អូនអូយស្អាតមែនតើគេង100ដុល្លារគេនៅចិត្តអាតេះភ្លើងហ្មងស្រួលខ្ញុំចេញណាទៅណាមកណាឆ្លងខេត្តមួយទៅខេត្តមួយចូលអាតេះភ្លើងគឺគឺដល់តែម្ដងដើម្បីថតឲ្យបងប្អូនអរគ្នាបានឃើញកន្លែងផ្សេងផ្សេងថតហ្នឹងមិនមែនថតថតហ្នឹងស្រួលទេបងប្អូនអើយថតញ៉ាំកាហ្វេបដាផ្ញើ file ឲ្យ editor edit នៅស្រុកខ្មែរបដាបើមិនចឹងទេថតបង្ហាញបងប្អូនអរគ្នាអត់ទាន់ពេលវេលាទេបងប្អូនអរគ្នាបានមើលវីដេអូខ្ញុំមកដូចបានជួយទៅកាន់មនុស្សច្រើនអ្នកបានធ្វើការខ្ញុំចឹងបងប្អូនអរគ្នាបានផ្ដល់ថវិកាឲ្យគាត់បើសិនខ្ញុំយកថវិកាហ្នឹងមកធ្វើការខ្លួនឯងក៏បានដែរគាត់ថាការងាររៀង slow បន្តិចចឹងណាបាច់ឆ្ងល់ថាហេតុអីបានមកវគ្គក្រោយនេះរីកេចេញវីដេអូបានលឿនណាដោយសារតែមានការជួយសហការគ្នាថតវីដេអូជួយកាត់ជួយអីចឹងទៅឆាប់បានបងប្អូនអរគ្នាបានមើលកំសាន្តនៅផ្ទះហើយកុំភ្លេចពេលមើលហើយជួយ like ជួយ share ផងបងប្អូនអរគ្នាអត់មានខាតអីទេក៏អរគុណមែនទែនចំពោះអង្គពុំពុកម៉ែបងប្អូនអរគ្នាដែលបានគាំទ្រថ្នាំថ្មិញបលម៉ាឡៃដែលល្អចំពោះថ្មិញមកយាយសាកបានសាកឲ្យនៅបើសិនជាបានសាកហើយតើការដុសថ្មិញហ្នឹងគឺស្អាតដែលអត់ល្អដែលអត់ហើយបានថែរក្សាថ្មិញបងប្អូនបាន8ម៉ោងអត់ឆ្លើយតាមត្រង់នៅក្នុង comment តិចមក។